សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃពុធទី3ខែសីហាត្រូវជាថ្ងៃ6កើតខែស្រាបឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566គ្រិស្តសករាជ2022ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃក្រុមអ្នកវិភាគថាដំណើរទស្សនកិច្ចរបស់ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកទៅកាន់កោះតៃវ៉ាន់គឺជាការព្រមានដោយផ្ទាល់ទៅកាន់ប្រធានាធិបតីចិនប្រធានអាស៊ានលោកហ៊ុនសែនថាកិច្ចព្រមព្រៀងឯកច្ឆន្ទទាំង5ចំណុចរបស់អាស៊ានមិនមានភាពជឿនលឿនលោកហ៊ុនសែនវៀតណាមជាផ្សារដ៏ធំសំខាន់ក្នុងការទទួលកសិផលនាំចេញពីកម្ពុជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអះអាងថាប្រទេសកម្ពុជាបានជំពាក់បំណុលបរទេសជិត$10,000 លានសហរដ្ឋអាមេរិកហើយកម្ពុជានៅអាចខ្ចីបន្ថែមទៀតយុវជនស្រឡាញ់បរិស្ថានធ្វើពហិការមិនគាំទ្រអាជីវកម្មអង្គញាលេងណាវត្រាបន្ទាប់ពីក្រុមហ៊ុននេះឈូសឆាយដីព្រៃភ្នំតាម៉ៅហេតុការណ៍ខ្លះបង្កភាពតានតឹងនៅកោះតៃវ៉ាន់ដែលចិនប្រឆាំងទស្សនកិច្ចរបស់ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកទៅកាន់ដែនកោះនេះរួមនឹងកម្មវិធី Idea Talkជាបន្តទៅនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដាក្រុមអ្នកឃ្លាំមើលនិយាយថាដំណើរទស្សនកិច្ចនៃប្រធានរដ្ឋសភាសហរដ្ឋអាមេរិកអ្នកស្រី Nancy Pelosi ទៅកាន់កោះតៃវ៉ាន់គឺជាការបង្ហាញអំពីគោលជំហររបស់សហរដ្ឋអាមេរិកក្នុងការរៀបចំសន្តិភាពពិភពលោកក្នុងបរិបទថ្មីនិងជាការព្រមានដោយផ្ទាល់ទៅកាន់ប្រធានាធិបតីចិនលោកស៊ីជីនពីងអនុប្រធានវេទិកាពលរដ្ឋលោកម៉ែនណាតបានប្រាប់ទៅ Cambodia Daily នៅថ្ងៃនេះថាដំណើរទស្សនកិច្ចរបស់ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកអ្នកស្រី Nancy Pelosi ទៅកាន់កោះតៃវ៉ាន់នោះគឺជាការបញ្ជាក់ទៅកាន់ចិនឲ្យកាន់តែច្បាស់ថាសហរដ្ឋអាមេរិកមិនបោះបង់សម្ព័ន្ធមិត្តរបស់ខ្លួនក្រោមការគំរាមកំហែងណាមួយនោះឡើយហើយបញ្ហានេះក៏ជាមូលហេតុដ៏សំខាន់មួយសម្រាប់អាស៊ាននិងប្រទេសក្នុងតំបន់ Indo-Pacific រួមទាំងសហគមន៍អឺរ៉ុបផងដែរដើម្បីរឹតចំណងសម្ព័ន្ធមិត្តជាមួយនឹងសហរដ្ឋអាមេរិកឲ្យកាន់តែខ្លាំងបន្ថែមទៀតខណៈចិនបានត្រឹមតែដើរតួជាខ្លាក្រដាស់តែប៉ុណ្ណោះអនុប្រធានវេទិកាពលរដ្ឋរូបនេះលើកឡើងថាមហាអំណាចកុម្មុយនីសចិននឹងមិនហ៊ានប្រកាសសង្គ្រាមជាមួយសហរដ្ឋអាមេរិកលើបញ្ហានេះទេព្រោះថាសង្គ្រាមនេះមិនមែនចិនតទល់ជាមួយសហរដ្ឋអាមេរិកដោយផ្ទាល់នោះឡើយប៉ុន្តែចិននឹងត្រូវប្រឈមមុនគេជាមួយនឹងកោះតៃវ៉ាន់ដូច្នេះប្រសិនបើចិនហ៊ានប្រកាសសង្គ្រាមនេះគឺចិនមានតែខាតបង់ប៉ុណ្ណោះជាពិសេសគឺខាតសេដ្ឋកិច្ចរបស់ខ្លួនតែម្ដងលោកម៉ែនណាតលើកឡើងថានៅពេលដែលចិនដកខ្លួនថយមិនប្រកាសសង្គ្រាមជាមួយសហរដ្ឋអាមេរិកដោយដែលខ្លួនបានគម្រាមកាលពីពេលថ្មីៗនេះគឺជាលទ្ធផលបង្ហាញឲ្យឃើញថាចិននៅតែមានការកោតញញើតសហរដ្ឋអាមេរិកដដែលដូច្នេះវាជាសញ្ញាមួយប្រាប់ប្រទេសមួយចំនួនក្នុងតំបន់អាស៊ានឲ្យសម្រេចចិត្តឲ្យច្បាស់ថាពួកគេគួរតែប្រកាន់ជំហរនៅរណបជាមួយចិនឬគួរប្រកាន់ជំហរលទ្ធិប្រជាធិបតេយ្យតាមសហរដ្ឋអាមេរិកខណៈចិនបានបាក់មុខចំពោះប្រទេសក្នុងតំបន់អាស៊ានអំពីការដកថយនៃការប្រកាសសង្គ្រាមជាមួយសហរដ្ឋអាមេរិកនៅពេលនេះកាលពីថ្ងៃទី2ខែសីហាឆ្នាំ2022អ្នកនាំពាក្យក្រសួងការបរទេសចិនលោក Zhao Lijian បានព្រមានថាការធ្វើដំណើររបស់អ្នកស្រី Nancy Pelosi នឹងមានផលប៉ះពាល់ដល់ធ្ងន់ធ្ងរដល់ទំនាក់ទំនងចិនសហរដ្ឋអាមេរិកក្នុងនោះខ្លួនអាចនឹងឆ្លើយតបតាមផ្នែកយោធាប្រសិនបើប្រធានរដ្ឋសភាសហរដ្ឋអាមេរិករូបនេះធ្វើដំណើរទៅទស្សនកិច្ចនៅកាន់កោះតៃវ៉ាន់នោះអ្នកនាំពាក្យក្រសួងការបរទេសចិនរូបនេះបញ្ជាក់ថាប្រសិនបើសហរដ្ឋអាមេរិកទទូចចង់ដើរតាមផ្លូវខុសចិននឹងចាត់វិធានការយ៉ាងម៉ឺងម៉ាត់និងរឹងមាំជាទីបំផុតដើម្បីការពារអធិបតេយ្យជាតិនិងបូរណភាពទឹកដីរបស់ខ្លួនហើយផលវិបាកដែលកើតឡើងទាំងអស់ត្រូវទទួលខុសត្រូវដោយភាគីសហរដ្ឋអាមេរិកទាំងស្រុងទោះជាយ៉ាងណាក៏ដោយប្រធានរដ្ឋសភាសហរដ្ឋអាមេរិកអ្នកស្រី Nancy Pelosi បានទៅដល់កោះតៃវ៉ាន់នៅយប់ថ្ងៃទី2ខែសីហាម្សិលមិញនេះដោយការគ្រោងទុកប៉ុន្តែគេមិនទាន់ឃើញមហាអំណាចកុម្មុយនីសចិនចេញមុខប្រកាសសង្គ្រាមដោយដែលខ្លួនបានអះអាងពីគ្រាមុននៅឡើយទេក្រៅតែពីរិះគន់ការរិះគន់របស់រដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីដែលអះអាងថាដំណើរទស្សនកិច្ចនេះគឺជាការបំពានយ៉ាងធ្ងន់ធ្ងរលើអធិបតេយ្យជាតិចិនដែលជាការបង្កហេតុនយោបាយដោយចំហពីសហរដ្ឋអាមេរិកជុំវិញបញ្ហានេះចិនបានប្រកាសភ្លាមៗក្រោយការមកដល់របស់ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកអ្នកស្រី Nancy Pelosi នៅលើកោះតៃវ៉ាន់ថាខ្លួននឹងធ្វើសមយុទ្ធយោធាចាប់ពីថ្ងៃប្រហោះរហូតដល់ថ្ងៃអាទិត្យចុងសប្តាហ៍នេះក្នុងដែនទឹកទាំង6ដែលនៅជុំវិញកោះតៃវ៉ាន់គណៈក្រសួងការពារជាតិតៃវ៉ាន់រិះគន់ថាសមយុទ្ធយោធារបស់ចិនបានបំពានច្បាប់អង្គការសហប្រជាជាតិយ៉ាងធ្ងន់ធ្ងរនៅថ្ងៃទី3ខែសីហាឆ្នាំ2022នេះ
ទីភ្នាក់ងារព័ត៌មាន Reuters បានចុះផ្សាយថាប្រធានរដ្ឋសភាសហរដ្ឋអាមេរិកអ្នកស្រី Nancy Pelosi បានចេញពីកោះតៃវ៉ាន់ហើយក្រោយពីបានជួបជាមួយប្រធានាធិបតីកោះតៃវ៉ាន់អ្នកស្រី Tsai Ing-wen អ្នកស្រី Nancy Pelosi បញ្ជាក់យ៉ាងច្បាស់ថាសហរដ្ឋអាមេរិកនឹងមិនបោះបង់ចោលតៃវ៉ាន់ជាដាច់ខាតបរិះខ្លាំងនៅប្រទេសកម្ពុជាលោកហ៊ុនសែនអះអាងថាក្នុងនាមដែលប្រទេសជាប្រធានអាស៊ានលោកមិនអាចធ្វើឲ្យកិច្ចព្រមព្រៀងឯកច្ឆន្ទទាំង5ចំណុចរបស់អាស៊ានដែលតម្រូវឲ្យរបបសឹកភូមាយកទៅអនុវត្តឲ្យមានភាពជឿនលឿនតាមអ្វីដែលប្រទេសជាសមាជិកអាស៊ានចង់បាននោះទេការអះអាងរបស់លោកហ៊ុនសែនធ្វើឡើងក្នុងពិធីបើកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55ដែលប្រទេសកម្ពុជាជាអ្នកទទួលរៀបចំជាម្ចាស់ផ្ទះនៅថ្ងៃទី3ដល់ថ្ងៃទី5ខែសីហាឆ្នាំ2022ដោយមានការចូលរួមពីអគ្គលេខាធិការអាស៊ាននិងរដ្ឋមន្ត្រីការបរទេសអាស៊ានចំនួន9រូបលើកលែងតែរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាឬភូមាដែលមិនត្រូវបានអញ្ជើញឲ្យចូលរួមលោកហ៊ុនសែនអះអាងថាសភាពការនៅប្រទេសភូមានៅពេលនេះបានប្រែប្រួលខ្លាំងទៅរកភាពកាន់តែអាក្រក់ជាងពេលដែលមិនទាន់មានកិច្ចព្រមព្រៀងឯកច្ឆន្ទទាំង5ចំណុចរបស់អាស៊ានទៅទៀតបន្ទាប់ពីរបបសឹកភូមាបានកាត់ទោសប្រហារជីវិតពលរដ្ឋរបស់ខ្លួនកាលពីពេលកន្លងទៅនេះប្រធានអាស៊ានលោកហ៊ុនសែនអះអាងថាប្រទេសកម្ពុជាក៏ដូចជារដ្ឋសមាជិកអាស៊ានទាំងអស់ដែរបានខកចិត្តយ៉ាងខ្លាំងចំពោះការប្រហារជីវិតសកម្មជនប្រឆាំងភូមាបើទោះបីជាមេដឹកនាំអាស៊ានឯទៀតរួមទាំងប្រទេសកម្ពុជាជាប្រធានអាស៊ានផងបានអំពាវនាវឲ្យមានការពិចារណាឡើងវិញអំពីការកាត់ទោសប្រហារជីវិតនេះដើម្បីជាប្រយោជន៍នៃកិច្ចសន្ទនានយោបាយនិងការបង្រួបបង្រួមជាតិភូមាក៏ដោយបរិះខ្លាំងលោកហ៊ុនសែនបានជំរុញឲ្យប្រទេសជាសមាជិកអាស៊ានដែលទាំងអស់ពិចារណាឡើងវិញអំពីមុខនីតិរបស់អាស៊ានចំពោះកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចរបស់អាស៊ានប្រសិនបើរបបសឹកភូមានៅតែបន្តអនុវត្តទោសប្រហារជីវិតលើពលរដ្ឋរបស់ខ្លួនតទៅទៀតនោះទោះជាយ៉ាងណាក៏ដោយលោកហ៊ុនសែនបានបញ្ជាក់ឲ្យច្បាស់ថាត្រូវរឹតបន្តឹងកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចនេះលើរបបសឹកភូមាឬក៏ត្រូវបន្ធូរបន្ថយដើម្បីស្វែងរកការសម្របសម្រួលយ៉ាងណានោះទេកាលពីចុងឆ្នាំ2021លោកហ៊ុនសែនធ្លាប់អះអាងថានៅពេលលោកធ្វើជាប្រធានអាស៊ានលោកនឹងធ្វើដំណើរទៅបំពេញទស្សនកិច្ចនៅប្រទេសភូមាដើម្បីរកដំណោះស្រាយឲ្យអាស៊ានវិលមករកអាស៊ាន10ឡើងវិញព្រោះថាបើទុកឲ្យអាស៊ានមានតែ9ប្រទេសបែបនេះគឺជាអាស៊ានមិនគ្រប់ទឹកតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយការអះអាងរបស់លោកហ៊ុនសែនត្រូវរងនៅភាពអាម៉ាស់និងការបរាជ័យយ៉ាងធ្ងន់ធ្ងរក្រោមការដឹកនាំអាស៊ានរបស់លោកអស់រយៈពេល6ខែមកហើយពីព្រោះលោកនៅតែមិនអាចធ្វើឲ្យអាស៊ាន9คล้ายទៅជាអាស៊ាន10ឡើងវិញដោយការអួតអាងរបស់លោកបានដដែលក្រុមអ្នករិះគន់និយាយថាបរិះខ្លាំងលោកហ៊ុនសែនកាន់តែធ្វើឲ្យអាស៊ានជួបវិបត្តិកាន់តែធ្ងន់ធ្ងរថែមទៀតដូចជាការគ្មានវិធានការណាមួយលើរបបសឹកភូមាដែលបានអនុវត្តទោសប្រហារជីវិតលើក្រុមអ្នកប្រឆាំងកាលពីពេលថ្មីៗនេះជាដើមកិច្ចព្រមព្រៀងទាំង5ចំណុចរបស់អាស៊ានត្រូវបានដាក់ចេញក្នុងជំនួបកំពូលពិសេសនៅថ្ងៃទី24ខែមេសាឆ្នាំ2021ដើម្បីឆ្លើយតបទៅនឹងវិបត្តិនយោបាយនៅប្រទេសភូមាមានដូចជាត្រូវបញ្ឈប់ជាបន្ទាន់នៅអំពើហិង្សាចាប់ផ្ដើមការសន្ទនាក្នុងចំណោមភាគីពាក់ព័ន្ធទាំងអស់ដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននេះរំពឹងថាអាចនឹងលើកឡើងនៅប្រធានបទភាពតានតឹងខាងនយោបាយរវាងសហរដ្ឋអាមេរិកនិងចិននៅពេលនេះប៉ុន្តែនៅក្នុងសន្ទរកថាថ្លែងបើកសម័យប្រជុំពីលោកហ៊ុនសែនគេបានមិនឃើញលោកលើកឡើងអំពីភាពតានតឹងនេះឡើយបើទោះជាប្រទេសកម្ពុជាជាមិត្តដែកថែបរបស់ចិនក៏ដោយយោងតាមសេចក្តីប្រកាសព័ត៌មានពីក្រសួងការបរទេសសហរដ្ឋអាមេរិកបានឲ្យដឹងថាក្នុងជំនួបជាមួយលោកហ៊ុនសែននិងក្នុងជំនួបជាមួយលោកប្រាក់សុខុនលោក Anthony Blinken រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនឹងបង្ហាញក្តីបារម្ភចំពោះសហរដ្ឋអាមេរិកលើបញ្ហាធំៗមួយចំនួននៅប្រទេសកម្ពុជាដូចជាវត្តមានកងទ័ពជើងទឹកចិននៅមូលដ្ឋានកងទ័ពជើងទឹករៀមក្នុងខេត្តប្រស័យអនុស្ថានភាពមិនល្អនៃលទ្ធិប្រជាធិបតេយ្យការមិនគោរពសិទ្ធិមនុស្សនិងសិទ្ធិការងារជាដើមប្រពន្ធដដែលឲ្យដឹងទៀតថាលោករដ្ឋមន្ត្រីការបរទេសអាមេរិកនៅមានប្រធានបទផ្សេងទៀតដែលនឹងត្រូវលើកឡើងជជែកគ្នាជាមួយភាគីប្រទេសកម្ពុជាមានជាអាចការអនុវត្តកាតព្វកិច្ចរបស់ប្រទេសកម្ពុជាក្នុងការដាក់ទណ្ឌកម្មលើកូរ៉េខាងជើងការថ្កោលទោសរបស់ប្រទេសកម្ពុជាទៅលើប្រទេសរុស្ស៊ីដែលឈ្លានពានប្រទេសអ៊ុយក្រែនការការពារកុមារនៅប្រទេសកម្ពុជាវិបត្តិនៅភូមាសុវត្ថិភាពផ្នែកសុខភាពសកលការប្រែប្រួលធាតុអាកាសនិងការគ្រប់គ្រងពីប្រទេសកម្ពុជាលើការបង្កើតដៃគូគ្រប់ជ្រុងជ្រោយ
រវាងអាស៊ាននិងសហរដ្ឋអាមេរិករដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលនឹងជាអ្នកនាំពាក្យកិច្ចប្រជុំលោកគង់ភោគបានប្រាប់ក្រុមអ្នកសារព័ត៌មានថារដ្ឋមន្ត្រីការបរទេសអាស៊ានរំពឹងថានឹងចេញសេចក្តីថ្លែងការណ៍រួមនៅក្រោយបញ្ចប់កិច្ចប្រជុំទោះជាយ៉ាងណាក៏ដោយក្នុងនាមប្រទេសកម្ពុជាជាប្រធានអាស៊ានកាលពីឆ្នាំ2022ប្រទេសកម្ពុជាមិនអាចចេញសេចក្តីថ្លែងការណ៍រួមបាននោះទេនៅក្រៅកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននៅប្រទេសកម្ពុជាជាពិសេសពាក់ព័ន្ធនឹងបញ្ហាសមុទ្រចិនខាងត្បូងលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណលោកអ្នកនាងទស្សនិកជនជាទីមេត្រីនៅក្នុងកម្មវិធី Idea Talk កម្មវិធីពិសេសថ្ងៃនេះយើងមានវាគ្មិនបរទេសនិយាយភាសាអង់គ្លេសដែលជាបេក្ខជនតំណាងរាស្ត្រសម្រាប់កៅអីសហព័ន្ធរដ្ឋសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបក្សសាធារណរដ្ឋពីរដ្ឋ Massachusetts លោក Dean Tran លោកនឹងចូលរួមពិភាក្សាលើប្រធានបទស្ដីពីថាតើការប្រជែងយកតំណែងសមាជិកសភាសហព័ន្ធអាមេរិកពីសំណាក់ជនជាតិអាស៊ីអាមេរិកអាស៊ីក្នុងនយោបាយអាមេរិកផ្ដល់ប្រយោជន៍បែបណាខ្លះដល់សហគមន៍ខ្មែរហើយយើងនឹងជជែកគ្នាប្រមាណជា15ទៅ20នាទីជាភាសាអង់គ្លេសហើយយើងខ្ញុំនឹងឆ្លៀតបកប្រែជូនដោយសង្ខេបនៅខាងក្រោយបន្ទាប់ពីកិច្ចសន្ទនាហើយយើងនឹងជូនព័ត៌មានប្រចាំថ្ងៃជាបន្តទៅទៀតបាទ Good morning Mr. Dean Tran Good morning, brother. How are you today? Good morning. Thank you. I'm okay. Thank you. And how about yourself? I'm fine, thank you. And thank you very much for having me on your show. Sure. All right. Welcome to our Cambodia Daily Idea Talk program. Before talking about your campaign for the U.S. House seat, I'd like to tell our viewers briefly of who you are. Please feel free to correct me if anything I say is incorrect about your personal or political life. And Mr. Dean Tran is a former Republican state senator in Massachusetts. He's now running for the U.S. House seat from the 3rd District against the incumbent Democratic Representative Lori Tran. The state primary is scheduled for September the 6th, 2022, roughly 2 months before the midterm election on November 8th. 3rd District includes Fitchburg, Lowell, and Lawrence. Please correct me if I miss any part of your area, your district. You are a first or second generation of Indo-Chinese refugees from Vietnam. My first question to you, how will your race for the U.S. House seat as an Asian American help the Khmer community? Well, thank you very much again for having me on your show. Just to piggyback on your presentation on my background, thank you very much. I'm also a 6th-term city councilor from the city of Fitchburg. And when I was elected to the city council in the city of Fitchburg, I became the first Vietnamese American to be elected to office in the state of Massachusetts, as well as the 3rd congressional district encompasses not only Fitchburg, Lowell, and Lawrence, but it ranges from Winchendon from the west, all the way down to Marlborough, the south, and all the way up to Haverhill, the northeast, and everything in between. So the district is quite big. Right. And also, I served in the state senate as for 2 terms. When I was elected to the state senate, I became not only the first Vietnamese American to be elected to the state legislature, right, but also I became the first Vietnamese American, the first Asian born, and the first refugee to be elected to the state senate in the state of Massachusetts.
So I'm very proud of those accomplishments. Right. And also, to answer your question, it is very important to have a U.S. congressperson to represent the Asian American community in Massachusetts. And the reason why I say that, brother, is because the state of Massachusetts has 9 congressional seats, Right. none of which has ever been held by an Asian American. So in November, and by the way, I do not have a primary, so I will be going straight to the November election. Okay. And in November, and on the November ballot, I will be the first Asian American to run for the U.S. Congress from the state of Massachusetts, which is another thing that I am very proud of. Right. And I'm doing it is because, like I said a few seconds ago, never had a congressional seat held by an Asian American in the state of Massachusetts. And that is very troublesome. Okay. And that is because we have a very diverse state and we have a very large population of Asian Americans in the state of Massachusetts, which include Khmer, Vietnamese, Chinese, Laotian, and we're not represented. You know, our culture is very different. Southeast Asian culture is very different from American. The way we act is different. The way we react to situations is different. Our health care is different. And we have no representation of who we are. We have no voice to represent our community. And I think it's very important to have somebody like myself coming out from the state of Massachusetts to represent the large Asian community. Okay. We are proud, of course, as Asian American, of anyone with Asian heritage to run for public office at a state level or a national level. Let's look at the prospect of winning your candidacy here. At the end of June this year, this is a report from a nonprofit group, I believe, Open Secrets, that says your opponent, Ms. Lori Trahan, had cash on hand from contribution well over $1 million at the end of June. At the same period, your cash on hand was roughly $35,000. How do you expect to win the race against your opponent? Is your fundraising right now healthy? I mean, you keep getting money from contributors. Well, our fundraising for our race is healthy. Matter of fact, I believe I have raised more money than any other Republican congressional candidate in this state. Brother, I have faced many obstacles, like yourself and like many of our Southeast Asian brothers and sisters, uncles and aunts. We I'm came. also refugees, yeah. Yes, yeah. We overcame a lot of obstacles to come over to this country and to achieve the American dream. Yeah. And I've been told in my life many, many times there are things that I can't achieve. When I first ran for the city council, I was told I couldn't do it because there has never been a minority elected in the city that I lived in. Right. And when I ran for the state senate, they told me I couldn't do it because there has never been a minority elected in the district to represent that district in the state senate. Yeah. And so I proved them wrong because at the end of the day, campaigning is about listening to people and relating to them. And they will come out and vote, right? Money does not vote. Signs do not vote. And even though in my past elections, I've made tremendous success in raising money as well as having signs all over the place. But at the end of the day, it is the people who will decide the race. And I have made tremendous inroads in this campaign and in this district that people are gravitating to my background and to what I have achieved. And they can relate to me. And they know that I will be working and serving for them, not for the government and not for the politicians.
Okay, former President Donald Trump has endorsed many candidates in different places, across the nation. It comes to your race. Has the former president endorsed your candidacy? Well, presidents and former presidents do not endorse candidates who do not have primaries. They only get involved in primary races, and I do not have a primary. Okay. Oh, so the president or the vice president, the former vice president or the president doesn't have to endorse you, so you are on your own then. Okay, all right. We didn't reach out for the endorsements. We will be showcasing the endorsements that we have received, and the endorsements that we are more concerned about and would like are really endorsements from groups that work for the people, groups that serve the people, and those are the kind of endorsements that we're looking to achieve and gain. Okay, let's talk a little bit briefly about your view, since your background. You said you're refugees. You lived under oppression, and you became refugees in a refugee camp, and then you came to the U.S. Okay, you have overcome a lot of obstacles throughout your life. What is your view on communism or totalitarianism anywhere in the world? Mm-hmm. Yes, like you, brother, I was very blessed to be able to emigrate to this great country of ours. As an infant, I survived the Vietnam War, and I survived the ocean because we were known as the. Are you part of the boat people? Yes, the boat people. I see. Okay, I got it. My parents, my siblings, and I were very blessed by God to be able to survive the ocean because people were dying around us in a small wooden boat. Yeah. And I spent a little over 2 of my toddler years in a refugee camp, and I survived that too. Yeah. And I know, and like many of you know, what oppression is all about and how you can be impacted and affected by oppression. And that oppression for us came from communism, right? So I am completely opposed and against the communist policies, and that is one of the things that I worked very hard, brother, on the city council and in the state senate, and I look forward to working in the U.S. Congress to protect yours and my freedoms that are provided to us under the Constitution, because without those freedom, and if you allow people to infiltrate and infringe upon those freedoms, then we will be closer to communism than you think. Right. Okay, that takes me to the next question. Back in June of this year in Lowell, Massachusetts, some Khmer in the community there hosted the celebration of the 71st anniversary of the Cambodian People's Party, or the CPP, the ruling party in Cambodia right now. You said then, we, meaning I hope that you meant all of them, all of the people in attendance, we escaped oppression. Okay, quote. Did you know you were participating in an event hosted by supporters and members of the former communist oppressive regime in Cambodia, which the free and democratic world has chastised? Were you aware of that? No, brother, I was not aware of that. I was invited to that event, and to me, it was an event of celebration of our culture, the Khmer culture, and I was there to experience, the dances, the food, the interaction between basically my Southeast Asian brothers and sisters there. And so when I spoke about oppression, I spoke about come from my standpoint, from my viewpoint and where I came from, and I would assume that many of the people that I
that I interacted with or have came across who escaped and became refugees and came over to this country, I assume that they also escaped from oppression. Yes, we hope so. In our generation, back in 1979, 75, 79, we were all refugees in some form of, the war, either the civil war or the, war of aggression. However, people who have been here later than 1979, for example, in the 1990s, well, they are not refugees. There was no war. And many of them just got resettled here recently, and we have to talk about that in a different time. But many of them perhaps don't tell the truth about their background when they become U.S. citizen here. But we leave it at that. I agree with that, brother. But that doesn't just apply to Cambodia. That applies to other countries such as Vietnam too, right? Those people who came over here after the war really don't understand what it is like to be oppressed and to make sure that we protect freedom. Right. And I completely agree with you. Yeah, I do too. So it's kind of strange on this planet that people claim to run away from oppression, communism, totalitarianism, and then all of a sudden, after they become U.S. citizen or permanent resident, they go back and support that same regime that they claim they run away from. That infuriates me as well. I cannot believe not just Southeast Asian countries, but other countries where people left and they claim that they're leaving oppression. They come over to this country and they agree with government policies that really oppress them. Yeah. Okay, just a quick question from our viewer. Do you feel a sense of regret for joining that event? Turned out to be that not the pro-democracy, not justice-loving event. It's more of a pro ruling party in Cambodia, the CPP. So if the intent of that event was to advance the government's policy and how they control people, yes, I regret it. But if that event was to have people interact with each other, to celebrate the night and have fun, I thought that was the occasion. And also I took the opportunity to introduce myself to the people who attended that event. That was part of my schedule and my goal. Right. And as you can see, I was not aware of what the agenda was for the event. Right. That's what I assume. Perhaps you didn't know much about their background there. But anyway, Cambodia Daily has run a series for about 20 pieces for the past year about what the CPP is trying to do here in America. And there's a sense of fear in the Cambodian American Khmer community in some states that their fears in Cambodia, they fled Cambodia because of fear, because of oppression. And now the government is trying to extend their hands here in the community. So anyway, let me ask you this. Another thing about the event was that there were other elected officials there as well as other candidates. And, I took the opportunity to introduce myself to them, inform them of my background and where I stand in policies. And if they agree with me and like who I am, they can support me. And if they don't, then they can support another candidate. Right. Sure. Thank you, Mr. Tran. Thank you for your honesty. Okay, let me get back, before I let you go. Last week, correct me if I'm wrong, you appeared before a superior court to answer some charges. You pleaded not guilty, of course, to the criminal charges. The judge released you on bail and imposed a certain restriction. Do you think your case will affect voters' confidence in your representation?
my answer to your question, and it would be the exact same answer that I provided to the judge, and that absolutely not. And just to for a correction, that was not on bail. I was released on my personal reconnaissance because I see. Okay. Because my background record is flawless, brother, and that is because every time I'm involved in a political race, an election where where my opposition knows that I am going to win. Right. This happens, and the same thing happened in my state Senate elections, and now it's happening in my U.S. congressional election because we have internal data that is very favorable to me as a Republican running in this district, and I pled absolutely not guilty because at the end of the day, brother, the best part of living in this country is that you will have the opportunity to provide the facts and the truth, and they will prevail because what happened to me should never, ever happen to anybody in this country because it was a one-sided account. And now we live in a country, we talked about communism. Now we find ourselves living in a country where one person can make up a lie and that lie piggybacks on political motivation, and your life can be turned upside down. But at the end of the day, through the court system, and this is what is afforded to us that is not afforded to us in a communist country, is that we have the opportunity to show the public the truth, the facts, and the evidence. Right. So you're saying that your case is more like a witch hunt? It is. It's more than a witch hunt. It's a setup. It's a frame-up, and we actually have a counter lawsuit against those who brought this upon me. Okay. Mr. Tran, my last question, and I'll give you a minute to say whatever you want to say. The last question: how can you fight your court case and run for public office at the same time with limited funds? Well, that's why we live in this country, the greatest country in the world, that allows you to do multiple things. And I have people, I have a great legal representation that will be focused on making sure that the facts and truth will come out. And then I will focus on running my campaign and meeting people and interacting with people and relating to them and to let them know that there's only one candidate here in this race that will serve and work for them, because I have a record to support that, and to make sure that the government is there to provide for them and not the other way around. Okay. All right. Like I said, I'll give you 60 seconds to talk about, your whatever you want to talk about. Well, first of all, thank you very much for having me on your show. Sure. And I will end with this. The reason why I am running for the U.S. Congress to represent the great people of the state of Massachusetts is because I am going to protect the people, not just in the state, but the people across this country from bad government policies. I want to make sure that you feel safe from crime and drugs. I want to make sure that your freedoms are protected, because without those freedoms that are afforded to us, we might as well live in a communist country and move back to where we came from. And I want to make sure that you are able to provide for your families and be able to pay your bills, pay for your food, and address the inflation issue and reduce the gas and high food prices. And at the end of the day, if we do not have life, liberty, and happiness, we don't have a country. So that's the reason why I am running. Right. Okay. We just got one question from
I guess one of your critics that says you cannot have enough voice in your own community. That's why you are coming to seek support from the Cambodian or the Khmer community in Lowell. Is that, I mean, how do you respond to that critic? That I do not have enough voice. Yeah. I don't understand the question, but votes or perhaps voice or votes, but this is yeah. I have the if I do not speak to the Cambodian community, then I would be alienating myself, alienating the Cambodian, the Khmer community from the electoral process. Right. And if any candidate who does that should not be elected. Right. Because if you're not reaching out to a particular community, that means that you don't care about that community. I do. I care about every single community in my district and in the state. And I have tremendous support, and I've participated in many events, many parades, and the momentum and the excitement behind my campaign is unbelievable. Okay, Mr. Dean Tran, good luck to you. Thank you very much. We appreciate your time for coming on our Idea Talk program today, and wish you all the best. Thank you very much. And for those who would like to know more about me, my website is deantran.com and also Dean Tran for Congress on Facebook. And thank you very much again for having me. Thank you for your time. Thank you. Bye-bye. Have a great day. លោកអ្នកនាងទស្សនិកជនជាទីមេត្រីអំបញ្ញមិញនេះជាការសួរឆ្លើយរវាងខ្ញុំបាទនិងលោក Dean Tran លោកជាបេក្ខជនខាងគណៈបក្សសាធារណរដ្ឋពីរដ្ឋ Massachusetts មណ្ឌលទី3ស្រុកទី3នៅរដ្ឋ Massachusetts បាទដែលចូលឈ្មោះជាបេក្ខជនសមាជិកសភាតំណាងរាស្ត្រសហព័ន្ធសហរដ្ឋអាមេរិកបាទហើយសំណួរអំបាលយើងខ្ញុំបានសួរអំបញ្ញមិញនេះគឺថាទី1តើគាត់ក្នុងនាមជាជនជាតិអាស៊ីអាមេរិកាំងតើគាត់គិតថាបើគាត់ជាប់ឆ្នោតគាត់អាចជួយអ្វីខ្លះទៅដល់សហគមន៍អាស៊ីជនជាតិអាស៊ីអាមេរិកាំងដូចគ្នានឹងបាទមានខ្មែរមានជនជាតិវៀតណាមចិនកូរ៉េជាដើមនោះបាទលាវភូមាថៃអីហ្នឹងបាទនៅក្នុងរដ្ឋរបស់លោកហើយលោកបានរៀបរាប់ហើយថានៅរដ្ឋ Massachusetts នឹងមាន9មណ្ឌលគឺមិនដែលមានសមាជិកសភាអាមេរិកាំងជាជនជាតិអាស៊ីអាមេរិកាំងទេគឺមានតែអាមេរិកាំងសុទ្ធសាធហើយរដ្ឋ Massachusetts នេះក៏មានជនអន្តោប្រវេសន៍មានជនជាតិផ្សេងៗរស់នៅច្រើនសន្ធឹកសន្ធាប់ណាស់ដែរដូច្នេះហើយបានជាគាត់ចូលឈ្មោះហើយគាត់ដើមឡើយគាត់ជាសមាជិកក្រុមប្រឹក្សាក្រុង Fitchburg ហើយក្រោយមកលោកបានចូលឈ្មោះជាប់ជាសមាជិកព្រឹទ្ធសភាប្រចាំរដ្ឋ Massachusetts ហើយឥឡូវនេះលោកចូលឈ្មោះជាសមាជិកជាបេក្ខជនចូលឈ្មោះសម្រាប់កៅអីសភាតំណាងរាស្ត្រសហព័ន្ធសហរដ្ឋអាមេរិកបាទហើយនៅថ្ងៃទី6ខែ9ហ្នឹងដោយសារលោកគ្មានពីណាមកប្រកួតប្រជែងនឹងលោកពីខាងបករបស់លោកនោះដូច្នេះលោកអត់ចាំបាច់នឹងមកចូលឈ្មោះប្រឡូកប្រជែងគ្នានៅក្នុងគេហៅថា primary ទេរីឯអ្នកដែលមានគូប្រជែងទើបអាចនឹងមកប្រកួតប្រជែងគ្នានិយាយឆ្លងឆ្លើយគ្នាឆ្លើយនឹងសំណួររបស់ប្រជាពលរដ្ឋនៅក្នុងមណ្ឌលរបស់ខ្លួនបាទរឿងមួយទៀតដោយសារលោកមានប្រវត្តិជាជនភៀសខ្លួនហើយក្រុមគ្រួសារឪពុកម្ដាយរបស់លោកបាននិយាយថាជាជនភៀសខ្លួនតាមទូកដែលគេហៅថា boat people ហ្នឹងបាទរត់គេចចេញពីប្រទេសវៀតណាមពេលដែលកុម្មុយនីសចូលកាន់កាប់ប្រទេសទាំងមូលហ្នឹងហើយក៏បានមកដល់សហរដ្ឋអាមេរិកនៅទីបញ្ចប់លោកបានរៀនសូត្រហើយបានចប់មហាវិទ្យាល័យអីចឹងទៅហើយក៏ចូលធ្វើកិច្ចការរដ្ឋយើងសួរថាតើទស្សនៈរបស់លោកចំពោះលទ្ធិផ្ដាច់ការផ្សេងៗមានដូចជាកុម្មុយនីសលទ្ធិផ្ដាច់ការផ្ដាច់មុខផ្ដាច់សពបែបយ៉ាងហ្នឹងតើលោកយល់យ៉ាងម៉េចលោក Tran បានបញ្ជាក់ថាចំហរបស់លោកគឺប្រឆាំងដាច់ខាតពីព្រោះលោកជាជនរងគ្រោះមួយរូបនៅក្នុងគ្រួសារមួយដែលរត់គេចចេញពី
របបដែលគួរឲ្យភ័យខ្លាចនោះបាទរបបជិះជាន់ហើយលោកមិនអាចទទួលស្គាល់របបដែលថាជិះជាន់ស្កត់ស្កិនបាត់រំលោភសិទ្ធិសេរីភាពរបស់មនុស្សគ្មានយុត្តិធម៌បាទមិនគោរពច្បាប់ទម្លាប់សពយ៉ាងហ្នឹងហើយចំនួនមួយទៀតដែលយើងសួរគឺថាតើពេលពីកាលដែលគណៈបកប្រជាជនកម្ពុជារៀបចំកម្មវិធីរំលឹកខួប71ឆ្នាំនៅ Lowell រដ្ឋ Massachusetts ហ្នឹងគាត់បានទៅចូលរួមលោក Dean Tran បានទៅចូលរួមលោកក៏បានអបអរសាទរជាមួយនឹងគេប៉ុន្តែយើងសួរថាតើលោកដឹងថាក្រុមដែលរៀបចំហ្នឹងជាក្រុមដែលគ្រប់គ្រងរបបផ្ដាច់ការរបបជិះជាន់ទេលោកថាលោកអត់ដឹងទេហើយសួរថាតើលោកមានការសោកស្ដាយទេលោកថាលោកមានការសោកស្ដាយបើលោកដឹងប្រហែលជាលោកមិនទៅចូលរួមទេក៏ប៉ុន្តែលោកគិតថាជាកម្មវិធីខ្មែររៀបចំតាមរបៀបគេហៅថាកម្មវិធីវប្បធម៌ហើយលោកក៏ទៅចូលរួមលោកទទួលបានការអញ្ជើញពីមនុស្សម្នាដែលស្គាល់គ្នាហ្នឹងក៏ទៅចូលរួមតែលោកបានបញ្ជាក់ឲ្យថាលោកមានការសោកស្ដាយដែលទៅចូលរួមនៅក្នុងកម្មវិធីមួយរៀបចំឡើងដោយក្រុមដែលគ្រប់គ្រងរបបផ្ដាច់ការដែលលោកស្អប់ជាទីបំផុតនោះបាទហើយរឿងបន្តមកទៀតនោះគឺលោកមានបញ្ហាដែរប៉ុន្តែលោកនៅតែសង្ឃឹមថាទោះជាការរាយអង្គាសថវិកាយកមកក្នុងការឈរឈ្មោះបោះឆ្នោតនឹងវាមិនទាន់បានសន្ធឹកសន្ធាប់ច្រើនដោយគូបដិបករបស់ខ្លួនក៏ដោយក៏លោកនៅមានសេចក្តីសង្ឃឹមថាប្រជាពលរដ្ឋនឹងមើលអំពីសមត្ថភាពឬក៏គុណសម្បត្តិរបស់លោកដែលបម្រើកិច្ចការនៅក្នុងរដ្ឋក្នុងមណ្ឌលក្នុងក្រុងរបស់លោកនោះលោកធ្លាប់ធ្វើជាក្រុមប្រឹក្សាសមាជិកក្រុមប្រឹក្សាក្រុងលោកធ្លាប់ធ្វើជាសមាជិកព្រឹទ្ធសភាប្រចាំរដ្ឋហើយឥឡូវលោកចូលឈ្មោះជាបេក្ខជនខាងតំណាងរាស្ត្រសម្រាប់សហព័ន្ធដូច្នេះលោកសង្ឃឹមថាប្រជាពលរដ្ឋនឹងបោះឆ្នោតជូនលោកហើយចំពោះក្រុមដែលថារៀបចំកម្មវិធីទទួលលោកឬក៏អញ្ជើញលោកទៅចូលរួមនោះហើយថាបើសិនណាជាគេយល់ថាលោកជាមនុស្សមិនពេញចិត្តនឹងរបបផ្ដាច់ការគេមិនបោះឲ្យលោកក៏លោកមិនថាអីដែរពីព្រោះលោកមិនហាក់ដូចជាមិនចង់បានរលឹកឆ្នោតពីក្រុមមនុស្សដែលគ្រប់គ្រងរបបផ្ដាច់ការពីព្រោះរូបលោករត់ចេញពីរបបផ្ដាច់ការកុម្មុយនីសបាទលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះយើងសូមជូនព័ត៌មានជាតិនិងអន្តរជាតិជាបន្តទៅទៀតបាទលោកហ៊ុនសែនអះអាងថាប្រទេសវៀតណាមជាផ្សារដ៏សំខាន់សម្រាប់ទទួលយកកសិផលនាំចេញពីប្រទេសកម្ពុជាដែលបានរួមចំណែកជួយឲ្យប្រទេសកម្ពុជាកាន់តែរីកចម្រើនការលើកឡើងរបស់លោកហ៊ុនសែនក្នុងជំនួបជាមួយសមាជិកគណៈកម្មាធិការកណ្ដាលមជ្ឈិមបកកុម្មុយនីសវៀតណាមសមាជិកាគណៈកម្មាធិការអចិន្ត្រៃយ៍អ្នកស្រីងឿនធីថាញ់នៅទីស្តីការគណៈរដ្ឋមន្ត្រីនាថ្ងៃទី2ខែសីហាឆ្នាំ2022ក្នុងជំនួបទ្វេភាគីនេះលោកហ៊ុនសែនបានលើកឡើងថាការរីកចម្រើនរបស់វៀតណាមបានរួមចំណែកជួយដល់ការរីកចម្រើនរបស់ប្រទេសកម្ពុជាដោយសារតែទំនាក់ទំនងល្អនៃប្រទេសទាំងពីរក្នុងនោះប្រទេសកម្ពុជាបានទទួលអ្នកវិនិយោគវៀតណាមដ៏ច្រើនរួមទាំងកិច្ចសហប្រតិបត្តិការលើវិស័យផ្សេងៗទៀតដូចជាវិស័យធម្មពលជាដើមលោកថាភាពរីកចម្រើននេះហើយបានធ្វើឲ្យទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរកើនដល់ទៅជាង $10,000 លានដែលជាទំហំមួយដ៏ធំលោកហ៊ុនសែនថាវៀតណាមជាទីផ្សារដ៏សំខាន់មួយសម្រាប់ទទួលយកផលនាំចេញពីកម្ពុជាផងដែរទិន្នន័យពីការិយាល័យពាណិជ្ជកម្មវៀតណាមនៅកម្ពុជាចេញកាលពីខែមករាឆ្នាំ2022បានឲ្យដឹងថាបើទោះបីជាមានផលប៉ះពាល់ខាងជំងឺ Covid-19 ក៏ពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងវៀតណាមបានកើនឈានដល់ទៅ $9.3 លានក្នុងឆ្នាំ2021ដែលជាការឈានទៅមុខយ៉ាងខ្លាំងចំនួន 75% បើប្រៀបធៀបនឹងឆ្នាំ2020ទិន្នន័យវៀតណាមក៏បានបញ្ជាក់ដែរថាក្រុមផលិតផលចំនួន14ប្រភេទក្នុងចំណោម11ប្រភេទដែលប្រទេសកម្ពុជាបាននាំចេញទៅប្រទេសវៀតណាមជាមួយនឹងកំណើនវិជ្ជមានមានបន្លែផ្លែឈើគ្រាប់ស្វាយចន្ទទីកៅស៊ូនិងផលិតផលផ្សេងៗទៀតចំណែកផលិតផលវៀតណាមចំនួន24ក្នុងចំណោម29ក្រុមដែលនាំចូលមកប្រទេសកម្ពុជាឃើញថាបានកំណើនខ្លាំងក្នុងរយៈពេល11ខែប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនរួមមានទាំងបន្លែដំឡូងផ្លែឈើចំណីសត្វវត្ថុធាតុដើមប្រេងឥន្ធនៈនិងប្រេងជីនិងផលិតផលផ្សេងៗទៀត
អគ្គលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអះអាងថាប្រទេសកម្ពុជាបានជំពាក់បំណុលបរទេសជិត$10,000 លានអាមេរិកហើយប៉ុន្តែត្រូវស្ថាប័នអន្តរជាតិធំៗវាតម្លៃថាស្ថានភាពបំណុលស្ថិតក្នុងទំហំបែបនេះមិនមានហានិភ័យឬបារម្ភអំពីបំណុលវ៉ាន់កនោះទេអគ្គលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសេនសានបានអះអាងនៅក្នុងសន្និសីទសារព័ត៌មានស្ដីអំពីសមិទ្ធផលសម្រាប់បានរយៈពេល5ឆ្នាំរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃទី22ខែសីហាឆ្នាំ2022ថារដ្ឋាភិបាលប្រទេសកម្ពុជាបានគ្រប់គ្រងបំណុលទាំងនេះយ៉ាងម៉ត់ចត់បំផុតហើយការខ្ចីក៏ធ្វើឡើងដោយមានគោលដៅច្បាស់លាស់ផងដែរពលគឺកម្ចីនេះបានបំណុលនេះគឺត្រូវបានគេយកមកប្រើប្រាស់ប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពរហូតមកលោកមាសសុកសានលើកឡើងថាបើទោះបីជាប្រទេសកម្ពុជាជំពាក់បរទេសជិត$10,000 លានអាមេរិកហើយក៏ដោយក៏រដ្ឋាភិបាលមានលក្ខណៈក្នុងការខ្ចីត្រឹមត្រូវដែរពីព្រោះថាប្រទេសកម្ពុជាមិនខ្ចីមិនមែនយកមកបើកប្រាក់ឲ្យបុគ្គលិករាជការនោះទេគឺខ្ចីដើម្បីវិនិយោគប៉ុណ្ណោះប្រធានវេទិកាពលរដ្ឋលោកកឹមសុខប្រាប់The Cambodia Daily នៅថ្ងៃនេះថាករណីបំណុលដែលប្រទេសកម្ពុជាជំពាក់បរទេសប្រមាណ 40% នៃទំហំសេដ្ឋកិច្ចទាំងមូលរបស់ខ្លួនបើគិតមកត្រឹមតែតួលេខនេះគឺមិនមានហានិភ័យនោះទេប៉ុន្តែស្ថានភាពបំណុលនេះបានធ្វើឲ្យប្រទេសកម្ពុជាប្រឈមនឹងហានិភ័យទៅថ្ងៃអនាគតជាពិសេសបំណុលដែលពុំមានតម្លាភាពជាមួយចិនសប្តាហ៍ថ្ងៃនេះលោកកឹមសុខអះអាងថាស្ថានភាពបំណុលដែលប្រទេសកម្ពុជាកំពុងជំពាក់បរទេសក្នុងពេលបច្ចុប្បន្ននេះគឺមិនមែនតិចតួចនោះទេលោកបន្តថាបំណុលនេះមានចំនួនប្រមាណ$10,000 លានអាមេរិកបើប្រៀបធៀបនឹងទំហំសេដ្ឋកិច្ចប្រទេសកម្ពុជាដែលមានប្រមាណជាង$20,000 លានអាមេរិកនោះលោកបន្តថាចំពេលដែលប្រទេសកម្ពុជាកំពុងមានវិបត្តិលើគ្រប់វិស័យថែមទៀតដូចជាវិបត្តិនយោបាយវិបត្តិសិទ្ធិមនុស្សនិងវិបត្តិប្រជាធិបតេយ្យដែលធ្វើឲ្យប្រទេសកម្ពុជារងនៅគំនាបសេដ្ឋកិច្ចពីប្រទេសមហាអំណាចដូចជាសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកជាដើមតាមរយៈនៃការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនានាក្នុងពេលបច្ចុប្បន្ននេះប្រធានវេទិកាពលរដ្ឋរូបនេះបញ្ជាក់ថាការបង្កើតប្រព័ន្ធគ្រួសារនិយមក្នុងប្រព័ន្ធរដ្ឋបាលជាតិគឺការបង្កើតឲ្យមានអំពើពុករលួយកាន់តែរីកធំឡើងគឺសុទ្ធសឹងតែជាគំនរវិបត្តិនាំឲ្យមានអនុភាពសេដ្ឋកិច្ចធ្ងន់ធ្ងរនៅប្រទេសកម្ពុជាទាំងអស់ក្នុងនោះការប្រមូលពន្ធដារបានតិចតួចដែលមានប្រមាណមិនដល់ 50% នៃចំណាយរបស់រដ្ឋផងនោះក៏ជាលទ្ធផលមួយបញ្ជាក់ថាការសងបំណុលបរទេសប្រកាសជាមិនអាចទៅរួចនោះទេនៅថ្ងៃអនាគតក្រសួងសេដ្ឋកិច្ចប្រទេសកម្ពុជាបានចេញផ្សាយប្រតិបត្តិស្ថិតិបំណុលសាធារណៈរបស់ខ្លួននៅថ្ងៃទី9ខែមិថុនាឆ្នាំ2022នេះថាប្រទេសកម្ពុជាបានចុះកិច្ចព្រមព្រៀងខ្ចីបុលបរទេសចាប់ពីឆ្នាំ2019ដល់ឆ្នាំ2022ក្នុងទំហំទឹកប្រាក់$15,000 លានអាមេរិកប៉ុន្តែប្រទេសកម្ពុជាបានចំណាយអស់$15,551 លានអាមេរិកទៅហើយខណៈបំណុលជាក់ស្ដែងដែលប្រទេសកម្ពុជាមិនទាន់បានទូទាត់សងម្ចាស់បំណុលសប្តាហ៍ថ្ងៃនេះគឺនៅមានទំហំ$9.81 billion បានស្ដីថាជាង$800 លានអាមេរិកនៅឡើយតែទៅនឹងបំណុលនេះវិទ្យាស្ថាន Kiel Institute ដែលមានមូលដ្ឋាននៅប្រទេសអាល្លឺម៉ង់កាលពីចុងឆ្នាំ2019បានរកឃើញថាប្រទេសកម្ពុជាក្នុងចំណោមប្រទេសដែលមានអត្រាជំពាក់បំណុលបរទេសប្រទេសចិនច្រើនបំផុតលំដាប់ទី6ក្នុងចំណោមប្រទេស50លើពិភពលោកដែលជាបំណុលមានហានិភ័យការប្រាក់ខ្ពស់និងកង្វះតម្លាភាពសកម្មជនដែលស្រឡាញ់បរិស្ថានបាននាំគ្នាធ្វើពហិការលើបណ្ដាញសង្គម Facebook ដោយអំពាវនាវឲ្យប្រជាពលរដ្ឋនិងយុវជនចូលរួមពហិការឈប់គាំទ្រគ្រប់ផលិតផលទាំងអស់នៃក្រុមហ៊ុនលេងណាវត្រា Group ដែលអង្គការលេងណាវត្រាដើម្បីចូលរួមសង្គ្រោះដីព្រៃភ្នំតាម៉ៅដោយសារក្រុមហ៊ុនមួយនេះកំពុងឈូសឆាយដីព្រៃភ្នំតាម៉ៅទំហំ 1,500 ហិកតាដើម្បីធ្វើការអភិវឌ្ឍសកម្មជនបរិស្ថានកញ្ញាភួនកែវរស្មីបានសរសេរលើ Facebook របស់ខ្លួនដោយភ្ជាប់ជាមួយឈ្មោះអង្គការលេងណាវត្រាថាកញ្ញាឈប់គាំទ្រប្រើប្រាស់និងឈប់ទិញអាជីវកម្មអង្គការលេងណាវត្រាហៅលេងណាវត្រាឬអង្គការឈូសឆាយព្រៃឈើទាំងអស់ដោយចាត់ទុកការធ្វើសកម្មភាពអភិវឌ្ឍដែលបំផ្លិចបំផ្លាញសម្បត្តិជាតិជារួមនេះបានធ្វើឲ្យខាតប្រយោជន៍ប្រទេសជាតិសកម្មជនបរិស្ថានម្នាក់ទៀតឈ្មោះសុនរដ្ឋាក៏សរសេរលើ Facebook ដែរថាសូម្បីតែជំរក
របស់សត្វក៏អង្គញាលេងណាវត្រាទៅដណ្ដើមយកកញ្ញាចាត់ទុកជនដែលទៅដណ្ដើមយកជំរកសត្វព្រៃបែបនេះថាជាជនធូរថ្លៃបំផុតចំណែកប្រធានកម្មវិធីនៃសមាគមយុវជនកម្ពុជាហៅកាត់ថា CYN លោកហេងកំហុងក៏សរសេរលើទំព័រ Facebook ដោយទទូចឲ្យប្រជាពលរដ្ឋនិងជនរួមជាតិចូលរួមធ្វើពហិការគ្រប់ផលិតផលលេងណាវត្រាដើម្បីឆ្លើយតបទៅនឹងការបំផ្លាញព្រៃភ្នំតាម៉ៅពួកគេអះអាងថាចាប់ពីពេលនេះទៅពួកគេធ្វើពហិការឈប់ស្ដាប់ឈប់គាំទ្របទចម្រៀងនៃក្រុមហ៊ុន Galaxy Navatra China Poi 8 Satellite City ព្រមទាំងគម្រោងអចលនវត្ថុទាំងឡាយនៃក្រុមហ៊ុនលេងណាវត្រាផ្សារកសិផលធម្មជាតិលេងណាវត្រានិងក្រុមហ៊ុន TP Moral Group នៃអង្គការខុនសៀយុទ្ធនាការនេះធ្វើឡើងដើម្បីចូលរួមសង្គ្រោះដីព្រៃភ្នំតាម៉ៅបន្ទាប់ពីព្រៃឈើក្នុងតំបន់ឧទ្យានសួនសត្វភ្នំតាម៉ៅត្រូវគេរកឃើញថាត្រូវបានក្រុមហ៊ុនឯកជនរបស់អង្គការលេងណាវត្រានិងអង្គការខុនសៀបានឈូសឆាយដើម្បីធ្វើមុខជំនួញកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះយោងតាមឯកសារផ្លូវការមួយបានបង្ហាញថាផ្ទៃដីទំហំ500ហិកតាដែលគ្រប់គ្រងដោយរដ្ឋបាលព្រៃឈើនឹងត្រូវផ្ទេរទៅជាកម្មសិទ្ធិឯកជនដោយមិនបានបញ្ជាក់អំពីទីតាំងឬម្ចាស់កម្មសិទ្ធិនោះឡើយឯកសារមួយទៀតបានឲ្យដឹងថាផ្ទៃដី700ហិកតាផ្សេងទៀតបច្ចុប្បន្នត្រូវបានស្នើសុំឲ្យក្រុមហ៊ុន TP Moral Group របស់អង្គការខុនសៀប៉ុន្តែដីព្រៃទីតាំងនោះត្រូវបានលក់ឲ្យក្រុមហ៊ុនលេងណាវត្រាបន្តតាមសារព័ត៌មានក្នុងស្រុកស្រង់សម្ដីរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវែងសខុនថាទីតាំងដីដ៏ធំនេះត្រូវបានលក់ទៅឲ្យក្រុមហ៊ុនអភិវឌ្ឍនិងម្ចាស់ផលិតកម្មចម្រៀង Galaxy របស់អង្គការលេងណាវត្រាលោកក៏បានច្រានចោលនៅចំពោះការចោទប្រកាន់ពីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋដោយថាការកាប់ឈើនោះមិនធ្វើឲ្យប៉ះពាល់ដល់ជំរកសត្វព្រៃនិងប៉ះពាល់ដល់បរិស្ថាននោះឡើយលោកវែងសខុនថាដីភ្នំតាម៉ៅ1500ហិកតាត្រូវបានរដ្ឋាភិបាលធ្វើសម្បទានឲ្យក្រុមហ៊ុនលេងណាវត្រាអភិវឌ្ឍដោយសង់ផ្ទះដាំស្មៅនិងចិញ្ចឹមសត្វគោយកទឹកដោះជាដើមជុំវិញបញ្ហានេះកាលពីថ្ងៃទី14ខែមករាឆ្នាំ2022ទីស្តីការគណៈរដ្ឋមន្ត្រីបានចេញលិខិតមួយបញ្ជាក់ថារដ្ឋាភិបាលប្រទេសកម្ពុជាបានយល់ព្រមឲ្យមានការដោះដូរដីប្រមាណ1000ហិកតានៅភ្នំតាម៉ៅស្ថិតក្នុងឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវទៅឲ្យក្រុមហ៊ុនឯកជនដើម្បីធ្វើការអភិវឌ្ឍដោយការបង្កើតស្ថានីយ៍ចិញ្ចឹមគោយកទឹកដោះក្នុងលិខិតពីទីស្តីការគណៈរដ្ឋមន្ត្រីគេបញ្ជាក់ថាដីទំហំ300ហិកតានៃស្ថានីយ៍ចិញ្ចឹមគោពូជភ្នំតាម៉ៅជាថ្នូរមកវិញនឹងទទួលបានដីទំហំ400ហិកតានៅស្រុកទឹកផុសខេត្តកំពង់ឆ្នាំងចំណែកឯដីទំហំ500ហិកតារបស់រដ្ឋបាលព្រៃឈើភ្នំតាម៉ៅជាថ្នូរមកវិញដោយបានទទួលបាននៅការបង្កើតសួនសត្វសាឡុងអង្គរនៅផ្ទៃដីទំហំ250ហិកតាស្ថិតក្នុងស្ថានីយ៍ស្ដារនិងអភិវឌ្ឍព្រៃឈើបន្ទាយស្រីក្នុងស្រុកបន្ទាយស្រីនិងស្រុកស្វាយលើខេត្តសៀមរាបផងដែរពាក់ព័ន្ធនឹងរឿងនេះនាយកកម្មវិធីសង្គ្រោះនិងថែទាំសត្វព្រៃនៃអង្គការសម្ព័ន្ធមិត្តសត្វព្រៃលោក Nick Marks ក៏បានចេញសេចក្តីថ្លែងការណ៍មួយដោយស្នើទៅលោកហ៊ុនសែនពិចារណាឡើងវិញចំពោះការលក់ដីព្រៃនៅតំបន់សួនសត្វមួយនេះទៅឲ្យវិស័យឯកជនដោយលោកចាត់ទុកថាការលក់តំបន់ភ្នំតាម៉ៅថាជាការបំផ្លាញដល់ទីតាំងអភិរក្សសត្វព្រៃនិងព្រៃឈើនៅក្នុងប្រទេសកម្ពុជាសារព័ត៌មាន The Cambodia Daily មិនអាចតាក់ទងអ្នកដែលទទួលខុសត្រូវទទួលបន្ទុកលើការដោះដូរនឹងលោកកៅអូម៉ាលីសប្រធានរដ្ឋបាលព្រៃឈើនិងលោកញឹករតនពេជ្រប្រធានឧទ្យានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅដើម្បីសុំការអធិប្បាយបានទេរហូតដល់ម៉ោងផ្សាយនៅពេលនេះលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិកាលពីយប់ថ្ងៃអង្គារវេលាម៉ោង 10:33 នាទីយន្តហោះដឹកប្រតិភូនៃប្រធានរដ្ឋសភាសហរដ្ឋអាមេរិកដ៏មានឥទ្ធិពលបានចុះចតនៅព្រលានយន្តហោះសុងសាននៅក្រុងតៃប៉េដោយជោគជ័យដោយធ្វើឲ្យដំណើរទស្សនកិច្ចរបស់អ្នកស្រី Nancy Pelosi បានសម្រេចគោលដៅយន្តហោះដឹកអ្នកស្រី Pelosi និងសមាជិកសភា6រូបបានហោះពុះពៀក្រោមរលកនៃការគំរាមកំហែងយ៉ាងខ្លាំងពីសំណាក់ប្រទេសចិនដែលក្រុងប៉េកាំងបានបញ្ចេញយន្តហោះចម្បាំងជាច្រើនគ្រឿងហោះចូលដែនអាកាសតៃវ៉ាន់ហើយធ្វើសមយុទ្ធទៀតផងក្នុងអំឡុងពេលនោះ
តែយន្តហោះរបស់កងទ័ពអាកាសដែលដឹកនាំអ្នកស្រី Pelosi និងគណៈប្រតិភូសភាសហរដ្ឋអាមេរិកប្រភេទ C-40C Boeing 737មិនបានហោះម្នាក់ឯងនោះទេគឺបានអមដំណើរដោយយន្តហោះចម្បាំងអាមេរិកចំនួន12គ្រឿងផ្សេងទៀតផងដែរសេចក្តីរាយការណ៍ពីសារព័ត៌មាន Taiwan News បានឲ្យដឹងថាស្ថានភាពតានតឹងខ្លាំងនៅលើលំហអាកាសតៃវ៉ាន់បានកើតតាំងពីព្រឹកព្រលឹមថ្ងៃអង្គារទី2ខែសីហានៅពេលដែលប្រធានរដ្ឋសភាសហរដ្ឋអាមេរិកអ្នកស្រី Nancy Pelosi និងគណៈប្រតិភូកំពុងស្ថិតនៅទីក្រុងកូឡាលំពួរប្រទេសម៉ាឡេស៊ីជាទីតាំងដែលអ្នកស្រី Pelosi ត្រូវរងចាំការបើកភ្លើងខៀវពីសេតវិមាននិងក្រុមប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកថាតើធ្វើសេចក្តីសម្រេចដូចម្តេចចំពោះឆន្ទៈរបស់អ្នកស្រី Pelosi ដ៏រឹងមាំក្នុងការសម្ដៅទៅកាន់ដែនកោះតៃវ៉ាន់ទីបំផុតក្រុមប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកនិងរដ្ឋការរបស់លោក Joe Biden ប្រកាសគាំទ្រឆន្ទៈរបស់អ្នកស្រី Pelosi ដែលត្រូវទៅកាន់ដែនកោះមួយនេះដែលចិនប៉េកាំងចាត់ទុកថាជាដែនដីរបស់ខ្លួន Taiwan News បានឲ្យដឹងទៀតថាក្រោយពីអ្នកស្រីកំណត់ពេលវេលាយ៉ាងជាក់លាក់ចេញទៅកោះតៃវ៉ាន់គឺត្រូវហោះចេញពីទីក្រុងកូឡាលំពួរនៅម៉ោង 3:42 នាទីរសៀលគឺនៅលើលំហអាកាសតៃវ៉ាន់កាន់តែមានភាពតានតឹងខណៈចិនប្រកាសព្រមានកាន់តែខ្លាំងប្រឆាំងទស្សនកិច្ចរបស់អ្នកស្រី Pelosi ដោយបញ្ចេញយន្តហោះជាច្រើនហោះចូលក្នុងដែនអាកាសតៃវ៉ាន់យ៉ាងញឹកញាប់ហើយនៅលើច្រកសមុទ្រឯនោះវិញនាវាចម្បាំងចិនរាប់សិបគ្រឿងកំពុងធ្វើសមយុទ្ធខណៈនៅច្រាំងសមុទ្រជាប់ដីចិនឯកងទ័ពចិនបញ្ចេញកំភ្លើងធំនិងរថក្រោះរាប់រយគ្រឿងបើកធ្វើសមយុទ្ធដែលមើលទៅដូចជាធ្វើចលនាកងទ័ពរបស់រុស្ស៊ីត្រៀមវាយលុកប្រទេសអ៊ុយក្រែនដូច្នោះដែរទោះជាដឹងថាភាពគ្រោះថ្នាក់នៅចំពោះមុខក៏ដោយក៏អ្នកស្រី Nancy Pelosi សម្រេចឡើងយន្តហោះកងទ័ពអាកាសសហរដ្ឋអាមេរិកទៅកាន់ដែនកោះនេះតាមពេលវេលាកំណត់ម៉ោង 3:42 នាទីយន្តហោះ C-40C Boeing 737បានហោះបោះពួយទៅកាន់កោះតៃវ៉ាន់ដោយចុះចតប្រហែល1ម៉ោងលើកោះ Sulawesi នៃប្រទេសឥណ្ឌូនេស៊ីហើយម៉ោង 7:27 នាទីយន្តហោះដដែលនេះបានហោះចេញពីដែនកោះមួយនេះទៅសម្ដៅទៅកោះតៃវ៉ាន់តែម្ដងតាមទីភ្នាក់ងារព័ត៌មានសារព័ត៌មានគេហទំព័រ Flight Radar 24ដែលចាប់ព័ត៌មានបានមុនគេគឺដំណឹងនៃការចេញដំណើររបស់យន្តហោះដែលដឹកអ្នកស្រី Pelosi យន្តហោះនេះបានហោះកាត់សមុទ្រហ្វីលីពីនដែលពេលនោះមានយន្តហោះចម្បាំងសហរដ្ឋអាមេរិកចំនួន4គ្រឿងបានហោះអមដំណើរយន្តហោះនិងអ្នកស្រី Pelosi ហើយនៅពេលយន្តហោះនេះបត់ក្បាលទៅកាន់លំហអាកាសតៃវ៉ាន់ស្រាប់តែមានយន្តហោះចម្បាំងរបស់សហអាមេរិក8គ្រឿងដែលហោះចេញពីប្រទេសជប៉ុនបានមកហោះអមយន្តហោះរបស់អ្នកស្រី Pelosi គឺហោះចូលដែនអាកាសតៃវ៉ាន់តែម្ដងរហូតយន្តហោះចម្បាំងរបស់តៃវ៉ាន់ហោះមកទទួលនិងអមយន្តហោះរបស់អ្នកស្រី Pelosi រហូតដល់ព្រលានយន្តហោះសុងសាននៃក្រុងតៃប៉េតែជាមួយគ្នានេះយន្តហោះ5គ្រឿងទៀតនៃរបស់សហរដ្ឋអាមេរិកជាប្រភេទយន្តហោះផ្គត់ផ្គង់សាំងក៏បានហោះមកសំកាំងលើលំហអាកាសតៃវ៉ាន់រួចទៅហើយដើម្បីជួយចាក់សាំងយន្តហោះណាដែលអស់សាំងចំណែកយន្តហោះចម្បាំងរបស់ចិនជាច្រើនគ្រឿងក៏ត្រូវបានរាយការណ៍ថាក៏បានហោះចូលដែនអាកាសតៃវ៉ាន់ដែរតែមិនបានហោះមកបណ្ដេញប្រដេញយន្តហោះចម្បាំងសហរដ្ឋអាមេរិកនិងយន្តហោះដឹកអ្នកស្រី Pelosi នោះទេទីបំផុតយន្តហោះ C-40C Boeing 737បានបន្ទាបខ្លួនសំយងក្បាលចុះនិងចុះចតដោយសុវត្ថិភាពហើយនឹងដោយជោគជ័យនៅព្រលានយន្តហោះសុងសាននៅវេលាម៉ោង 10:33 នាទីខណៈនោះមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលនិងសមាជិកសភាតៃវ៉ាន់ជាច្រើនរូបបានមកទទួលអ្នកស្រីនិងគណៈប្រតិភូដោយរីករាយជាខ្លាំងក្រោមផ្ទាំងបដាសរសេរថាសូមស្វាគមន៍អ្នកស្រី Nancy Pelosi ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកដោយសម្រាប់មួយយប់នៅពេលព្រឹកអ្នកស្រី Pelosi និងគណៈប្រតិភូបានជួបសន្ទនាជាមួយប្រធានាធិបតី Tsai Ing-wen និងអនុប្រធានរដ្ឋសភារួមទាំងមន្ត្រីជាន់ខ្ពស់កោះតៃវ៉ាន់ជាច្រើនរូបនៅក្នុងជំនួបនោះប្រធានរដ្ឋសភាសហរដ្ឋអាមេរិកអ្នកស្រី Pelosi បានអះអាងថាដំណើរទស្សនកិច្ចរបស់អ្នកស្រីនៅលើកោះតៃវ៉ាន់បញ្ជាក់យ៉ាងច្បាស់ថាសហរដ្ឋអាមេរិកមិនបោះបង់ចោលតៃវ៉ាន់ឡើយថ្លែងនៅក្នុងសន្និសីទសារព័ត៌មានជាមួយអ្នកស្រី Tsai Ing-wen ប្រធានាធិបតីតៃវ៉ាន់អ្នកស្រី Pelosi បញ្ជាក់ថានៅថ្ងៃនេះប្រតិភូសភាសហរដ្ឋអាមេរិកបានធ្វើដំណើរមកតៃវ៉ាន់ដើម្បីបញ្ជាក់យ៉ាងច្បាស់ថាសហរដ្ឋអាមេរិកនឹងមិនបោះបង់ចោលការបដិញ្ញាចិត្តរបស់ខ្លួនចំពោះតៃវ៉ាន់ឡើយហើយពិតជាមានមោទនភាពចំពោះទំនាក់ទំនងមិត្តភាពយូរអង្វែងទ្វេភាគីអ្នកស្រីបន្ថែមថាសាមគ្គីភាពរបស់សហរដ្ឋអាមេរិកចំពោះកោះតៃវ៉ាន់ក្នុងពេលបច្ចុប្បន្នមានសារៈសំខាន់ជាងពេលណាទាំងអស់ក្រោយពីសន្ទនាគ្នាចប់អ្នកស្រី Tsai Ing-wen បានរៀបចំទទួលសាយភោជនីយហាបដិសណ្ឋារកិច្ច
ថ្ងៃត្រង់ជូនគណៈប្រតិភូសភាសហរដ្ឋអាមេរិកនិងអ្នកស្រី Pelosi រហូតដល់ម៉ោង 5 រសៀលអ្នកស្រី Pelosi និងក្រុមប្រតិភូបានចាក់ចេញទៅកាន់ប្រទេសកូរ៉េខាងត្បូងហើយចេញពីកូរ៉េខាងត្បូងអ្នកស្រីត្រូវទៅកាន់ប្រទេសជប៉ុនដែលជាទស្សនកិច្ចផ្លូវការរបស់អ្នកស្រីទៅតំបន់អាស៊ីប៉ាស៊ីហ្វិកសម្រាប់ទស្សនកិច្ចរបស់អ្នកស្រីនៅលើកោះតៃវ៉ាន់គឺជាលើកទី1ហើយដែលអ្នកនយោបាយកំពូលសហរដ្ឋអាមេរិកលំដាប់ទី2ទី3រូបនេះមកកាន់ដែនកោះនេះបន្ទាប់ពីប្រធានរដ្ឋសភាលោក Newt Gingrich បានមកធ្វើទស្សនកិច្ចនៅឆ្នាំ1997លោកអ្នកនាងជាទីមេត្រីព័ត៌មាននឹងកម្មវិធីផ្សាយរបស់យើងនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា